តើយើងបកស្រាយឫសនៃសមីការតាមក្រាហ្វិកយ៉ាងដូចម្តេចឥឡូវយើងមើលគឺមានសមីការមួយសមីការហ្នឹងសមីការអីសមីការដឺក្រេទី2តាមធម្មតាសមីការដឺក្រេទី2វាអាចមានឫស2អាចមានឫសទៅតាមដេលតាទៅតាមដេលតាកតាសំខាន់ដែលចង់ដឹងសមីការមានឫសឬគ្មានទៅតាមដេលតាបើតាមបច្ចកណិតតាមដេលតាបើដេលតាធំជាង0មានឫស2បើដេលតាតូចជាង0គ្មានឫសសមីការយើងនេះជាប់អីជាប់ m ជាប់ m ហ្នឹងអាចធ្វើឲ្យសមីការមានឫស m ក៏អាចធ្វើឲ្យសមីការមានឫសដែរឥឡូវខ្ញុំឲ្យ m ខ្ញុំស្អាឲ្យ m ស្មើនឹង -3 ខ្ញុំឲ្យវាយកតម្លៃមួយគឺតម្លៃអីគឺយកតម្លៃ -3 ពេល m ស្មើ -3 សមីការយើងនេះ -3 ដល់ទៅ -15 ការ៉េដក5ការ៉េដក5អ៊ីការ៉េដក5អ៊ីការ៉េអានេះវាដក6អ៊ីដក6អ៊ីដក6អ៊ីអានេះវាដក1ដក1ស្មើនឹង0ដក1ស្មើនឹង0ដើម្បីឲ្យសមីការងាយខ្ញុំថាករណីខ្ញុំគុណនឹងដកដល់វាថាបូកអានេះបូកដែរអានេះបូកដែរអញ្ចឹងបូក 5x ការ៉េបូក 6x អញ្ចឹងខ្ញុំថាបើ x ស្មើនឹង -1 បើ x ស្មើនឹង -1 នេះ 5x ការ៉េវាមិន5 5បូក1មិន6 6ដកនេះ x ដក1ដក6វាទៅជាធ្វើឲ្យអង្គទី1នេះ0គេថា x ស្មើនឹង -1 ជារឹស x ស្មើនឹង -1 ជារឹសនៃសមីការនេះហើយរឹសមួយទៀតគឺយ៉ាងម៉េចខ្ញុំសេ x បូក1ទី1កតាអានេះ x គុណនឹង 5x 5x + 1កតាអញ្ចឹងសមីការយើងមានរឿង2សមីការមានរឿង2គឺអីគឺ x ស្មើនឹង -1 ជារឹស x ស្មើនឹង -1 លើ5ជារឹសអញ្ចឹង m ស្មើនឹង -3 ធ្វើឲ្យសមីការមានឫស2គឺ2បើយើងជំនួស m ស្មើ -13 ចូលទៅឃើញសមីការមានឫស2ឥឡូវខ្ញុំឲ្យមួយទៀតចំណុច m ស្មើនឹង0ចំណុច m ស្មើនឹង0កាលណា m ស្មើនឹង0នេះ0វាតែយើងដក 2x ការ៉េដក 2x ការ៉េដក 2x ការ៉េ0ដក1ស្មើនឹង0អញ្ចឹងយើងបានអីយើងអាចបាន 2x ការ៉េបូក1ស្មើនឹង0យើងឃើញថាម៉េចនេះសមីការអត់មានរឹសទេដោយសារថាម៉េចដោយសារថាវាជាផលបូកនៃ2តួអញ្ចឹងអង្គទី1នឹងវិជ្ជមានចំណិចអញ្ចឹងវាមិនអាចស្មើនឹង0សមីការនេះm ស្មើនឹង0ធ្វើឲ្យសមីការនេះគ្មានឫសធ្វើឲ្យសមីការនេះគ្មានមានឫសអញ្ចឹងកន្លែងនេះយើងគាត់ថាដឹងតម្លៃមួយដែលធ្វើឲ្យសមីការមានឫស2តម្លៃមួយដែលធ្វើឲ្យសមីការគ្មានឫសប៉ុន្តែសំណួររបស់គេចង់បញ្ជាក់ថាតើ m តម្លៃណាគេឲ្យរៀបរាប់ឲ្យគ្រប់ m ណាដែលធ្វើឲ្យសមីការមានឫស2 m ណាដែលធ្វើឲ្យសមីការមានឫសអញ្ចឹងយើងបកស្រាយយ៉ាងដូចម្តេចចម្លើយគឺយើង
សរសេរណានេះសមីការដឹកដីទី2យើងដឹងថាវាមានឫសឬគ្មានអាស្រ័យលើអឹមអញ្ចឹងយើងបកស្រាយវាបកស្រាយយ៉ាងម៉េចយើងបកស្រាយដើម្បីបកស្រាយតាម graphic យើងត្រូវសរសេរសរសេរអីសរសេរសមីការហ្នឹងឲ្យទៅជាសមីការ graphic សមីការ graphic នេះយើងសេរនេះយើងសេរនេះសមីការពិចារណាទៅសមីការ graphic សមីការ graphic នេះចង់បញ្ជាក់ថាម៉េចចង់បញ្ជាក់ថានេះអឹមនេះជា graphic ជាបន្ទាត់អានេះជាខ្សែកោអញ្ចឹងនេះសមីការពិចារណានេះយើងបានសរសេរសមីការពិចារណាទៅជាសមីការ graphic គឺខ្សែកោបន្ទាត់គឺចង់និយាយថាអញ្ចឹងកាលណាយើងមានបន្ទាត់ដេកអ៊ីក្រិចស្មាត់អឹមជាបន្ទាត់ដេកហ៎នេះខ្សែកោកណ្ដាសាយកោងជួបគ្នាបាន2អនុគមមានអាសម័យកាមានរឹស2កាណាបតតនេះបតតទីហោបតតដេនេះសាយកោងអត់ជួបគ្នាទេសម័យកាហ្នឹងអត់មានរឹសអញ្ចឹងចង់ដឹងសម័យកាមានរឹសឬគ្មានរឹសទៅតាមតម្លៃអឹមនោះលូត្រាតែគេសង់សាយកោងសាយកោងដូចគេទី2លើទី2ដឹងហើយមានអាសន្ទុតដេគឺ2ហើយអាសន្ទុតឈរ x ស្មើនឹង0 y ស្មើ12អញ្ចឹងយើងសិក្សាសង់ graphic មកសង់ graphic មកបន្ទាត់ដេស្រួលសង់នេះសិនឥឡូវដើម្បីសង់ graphic យើងរក derivative ទៅបាន derivative ហើយនេះបាន derivative នេះបាន derivative ហើយសិក្សា derivative មកឲ្យ derivative 0ទៅយើងទាញទៅគឺកំពូលយើងបានកំពូលហ៎សង់ត្រង់សង់ត្រង់នេះយើងដឹងនេះកំពូល2នេះកំពូល2សញ្ញា A នេះបូកនៅក្រៅឫសយ៉ាងមកដកអញ្ចឹងយើងបានតាប់ឡូយើងបាន graphic ឃើញទេយើងបកស្រាយខ្ញុំបកស្រាយវាបកស្រាយខ្ញុំបាយអស់ហើយខ្ញុំបកស្រាយគេបកស្រាយយ៉ាងម៉េចខ្ញុំបកស្រាយយ៉ាងម៉េចបកស្រាយថាឥឡូវនេះសូរ៉ា y ស្មើនឹង m y ស្មើនឹង m នេះជាបន្ទាត់ដេកបន្ទាត់ដេកនេះមិនធម្មតាទេបន្ទាត់ដេកនេះវាមិនធម្មតាត្រង់ថាយ៉ាងឥឡូវគេមានតម្រុយរបស់ខ្ញុំមួយចឹងមកនេះតោះនេះគឺខ្ញុំចាប់ទៅអូបើសិន m ស្មើដក3នេះដក3 1 2 3នេះបន្ទាត់ដក3ដក d ដក3គូចឹងបន្ទាត់ដក2គូមួយទៀតបន្ទាត់ដក1គូចឹងមួយទៀតបន្ទាត់ y ស្មើ0គូចឹងទៅបន្ទាត់ y ស្មើ1គូចឹងទៅបន្ទាត់ y ស្មើ2គូចឹងទៅអ៊ីក្រេស្មានអឹមជាបន្ទាត់ច្រើនរាប់ម៉ឺនរាប់សែនបន្ទាត់ហ្នឹងណាបន្ទាត់មានរាប់ម៉ឺនរាប់សែនដោយឡែក graphic យើងមានតែមួយគត់អត់មានប្រែ graphic អត់មានប្រែព្រោះនឹងកកអញ្ចឹងមានតែអ៊ីក្រេស្មានអឹមប្រែព្រោះអញ្ចឹងខ្ញុំមើលថាអឹមណាដែលធ្វើឲ្យសម័យកាលមានឫសនេះអឹមនេះខ្ញុំយកអឹមចែកដល់ណាមួយទៅនេះបន្ទាត់កាត់ខ្សែកោបាន2ចំណុចអញ្ចឹងមានឫស2ហើយមានឫស2ហើយមានឫស2ហើយ
ដល់អាបតតនេះនេះបតតនេះជាហោរយោនេះអត់កាត់ផងអត់មានអត់កាត់សាច់កោងតំណឹងអត់មានឫសទេហើយដល់នេះដល់នេះកាត់មានឫសពីរអញ្ចឹងកំណត់នេះធ្វើឲ្យយើងធ្វើឲ្យយើងពិភាក្សានេះនេះកំពូលវាដក2នេះគេដក2ទៅយល់មើលដល់ដក2កាលណាអឹមតូចជាងដក2នេះខ្ញុំយកពីនេះទៅអឹមស្មើដកតូចជាងដក2បន្ទាប់នេះកាត់ខ្សែកោង2ចំណុចយើងថាមានរឿង2អឹមយកពីដក2ទៅនេះកន្លែងនេះកន្លែងនេះគូទៅដក1ហ្នឹងកំពូលនេះកំពូលដក1ថា1សំទោសបើអឹមយកច្រឡោះនេះអត់មានកាត់ទេវាអត់មានរឿងសិក្សាអញ្ចឹងហើយអឹមយកពី1អឹមយកពីណាទៅយកអឹមយកពី1ពី1ទៅ2ពី1ទៅ2យកពី1ទៅ2ពី1ទៅ2វាកាត់នេះវាកាត់មកចំណុចនេះកាត់មកចំណុចនេះពេលនោះមានទី2ដែរមានទី2ដែរឥឡូវអឹមស្មើនឹង2បងកាត់បានមកចំណុចនេះមានទី1មានទី1មានទី1មិនក៏ថាអញ្ចឹងពូពីព្រោះថាសម័យកាលរបស់យើងការប៉ះសម័យកាលយើងទៀងមកសម័យកាលរបស់យើងសម័យកាលដើមរបស់យើងអឹម12អឹម12កតាអិចការ៉េកតាអិចការ៉េអិចការ៉េបូក2អឹមអិច1ស្មើនឹង0បើអឹមស្មើនឹង2តួនេះ0ណាអញ្ចឹង2វាសល់4ឯង 4x ដក1ស្មើនឹង0អញ្ចឹង x ស្មើនឹង1លើ4ណាស្មើ1លើ4កាត់តលាក់មក1លើ4អញ្ចឹងចាប់ពីអឹមស្មើនឹង2ឡើងទៅអឹមស្មើនឹងធំជាង2ធំជាង2បន្ទាប់នេះកាត់ឯងកាត់ខ្សែកោងបានពីជាងទៅណាកាត់ពីចំណុចឲ្យទៅធំជាង2ទៅអញ្ចឹងសម័យកាលមានរឿង2អញ្ចឹងការសិក្សាការសិក្សាសិក្សា graphic ដោយបញ្ជាក់តម្លៃ m ដែលធ្វើឲ្យសម័យកាលមានរឿងនោះយើងឈោលើទី1យើងត្រូវញែកសម័យកាលដូចគេទី2យើងទៅជាសម័យកាល graphic បានន័យថាញែកឲ្យទៅ igaris ស្មាន m ហើយមួយទៀតគឺ ffx បាន fx យើងត្រូវសង graphic សង graphic fx ហ្នឹងមកក្រាសែកោមកដោយរូ derivative អីទៅហើយ y ស្មាន m ជាបន្ទាត់ចល័តហើយយើងមើលតាមហ្នឹងកន្លែងណាដែលមានកាត់តាមពីចំណុច m ណាខ្លះ m យកពីណាទៅណាធ្វើឲ្យវាកាត់តាមពីចំណុចដូចឧទាហរណ៍ m ទូជាង12ធ្វើឲ្យវាធ្វើវាកាត់តាមពីចំណុចហើយមានកន្លែងខ្លះអត់មានកាត់ទេយើងប្រាប់ថាអត់មានកាត់ទេអត់មានឬទៅអាណាកាត់មកចំណុចមានរឿងមួយទៅអាណាកាត់ពីចំណុចអញ្ចឹងយើងពិភាក្សាទៅតាមបែបនេះឯង